បាទអនុញ្ញាតសូមគោរពជម្រាបសួរដល់បងប្អូនទូរទស្សនិកជនដែលតែងតែតាមដានការផ្សាយផ្ទាល់របស់ PKH Plus News ណាសូមបន្ថែមបន្តទៀតរឿងករណីដែលអាយដំចិត្តធរចិត្តធរឥឡូវលែងខ្ញុំលែងថាចិត្តធរហើយណាហើយខ្ញុំសូមជម្រាបជូនព័ត៌មាននេះទៅដល់អង្គភាពសារព័ត៌មានដំរីទៅចោះព្រោះក៏អត់តបអសុភីខ្ញុំទេណាខ្ញុំអត់រតនាទេដោយសារគាត់សម្ភារទៅស្នងការខេត្តកំពង់ស្ពឺថាតើអាចឈានទៅដល់ចាប់ខ្លួនខ្ញុំទេក្នុងករណីដែលឡាយចៃដីហើយតើពេលនេះខ្ញុំរត់គេចខ្លួនតារាហើយនៅណាឥឡូវនេះខ្ញុំសូមឆ្លើយតែម្ដងថាខ្ញុំកំពុងតែរងចាំសហការជាមួយនឹងសមត្ថកិច្ចមន្ត្រីពាក់ព័ន្ធទាំងអស់នៅទឹកដីខេត្តកំពង់ស្ពឺហើយខ្ញុំទៅថ្ងៃណាខ្ញុំទៅនឹងណាព្រោះខ្ញុំកំពុងតែចង់តាមដានការងារនេះហើយខ្ញុំនឹងចូលរួមសហការជាមួយសមត្ថកិច្ចដើម្បីអីគឺដើម្បីស្រាវជ្រាវអ្នកនៅក្រៅបន្តទៀតព្រោះចាប់តែឯកឧត្តមស្អីគេជួនសិតអីគុណធាននេះអត់តន់ហើយឯកឧត្តមទៅប្រកួតឃើញបង្ហាញរំងាឯកឧត្តមតែឯកឧត្តមក្រិតអត់ដឹងហ្នឹងណាស្រាវជ្រាវអ្នកពាក់ព័ន្ធនៅពីក្រោយការលួចដីរត់លក់ណាអញ្ចឹងនៅក្នុងការឡាយចែកដីនោះគាត់ថាតិញពីបុគ្គល3នាក់ដែលលួចគាត់អញ្ចឹងតើអ្នកណាដែលលួចគាត់ណាស្រាវជ្រាវបន្តទៀតគំអោយគេថាចោលលួចចោលមិនចាប់ចាប់តែតិញណាបានខ្ញុំនិយាយគេថាគាត់អីជូនលោកជូនសុគន្ធានេះតិញពីបកុល3នាក់តិញពីបកុល3នាក់ទៀតអញ្ចឹង3នាក់នោះគឺជាចោលលួចឲ្យលក់ឲ្យលោកអីជូនសុគន្ធានេះអញ្ចឹងលោកជូនសុគន្ធាតិញបានឲ្យលក់បន្តទៀតអញ្ចឹងខ្ញុំចង់ដឹងតើអ្នកណាដែលយកអ្នកដែលលួចដីរត់ដែល420តាលួចគាត់តើអ្នកណាណាសូមសមត្ថកិច្ចស្រាវជ្រាវបន្តក្នុងករណីនេះហើយខ្ញុំនឹងសហការជំនិចព្រោះខ្ញុំធ្វើនេះខ្ញុំប្រាប់ទៅអេដាមប៉ិតទេថាតើចាក់បោកអេដាមគាត់ថាប៉ិតអត់អីទេបើសិនជាអេដាមបោកប្រជាពលរដ្ឋខ្ញុំនឹងផ្សាយឲ្យងក់គាត់ចោលណាហើយបងប្អូនបាច់ភ័យទេថាអាចឈានទៅដល់ចាប់ខ្ញុំអត់បាច់ភ័យទេណាប្រសិនបើចាប់ខ្ញុំគុកមិនបាច់ដាក់អីទេចាប់តែអ្នកផ្សព្វផ្សាយទៅដាក់គុកមិនខ្វះទេឥឡូវយើងនិយាយលបែងហ្វាហ្វាលបែងអនឡាញហ្វាហ្វាមានច្បាប់អត់សឹកតារសឹកតារាផ្សាយហ្វាហ្វានេះសួរមានច្បាប់ទេចូលមិនចាប់ផ្សាយលបែងទូទាំងប្រទេសតាមបណ្ដាញសង្គមចូលមិនចាប់ដូចខ្ញុំអញ្ចឹងខ្ញុំផ្សាយលក់ដីខ្ញុំប្រាប់ថាបើផ្សាយលក់គឺខ្ញុំអត់ផ្សាយទេហើយគាត់ហាខ្លួនគាត់ថាដីរបស់គាត់គាត់ទិញពីគេដីរបស់គាត់ស្របច្បាប់ហើយខ្ញុំមិនផ្សាយគួយយាយតែឯងណាមានគាត់អាក្នុងការឡាយគាត់ថាដីរបស់គាត់ច្បាស់ថាដីរបស់គាត់តិចគេដីរបស់គាត់អញ្ចឹងដីរបស់គាត់ទ្រព្យរបស់គាត់គាត់កាក់ហាងរបស់គាត់នៅប្រឈមមុខក្នុងការឡាយណាឥឡូវនេះបានចេញមកហើយថាដីគាត់ដីព្រៃប៉ុន្តែនៅមួយទៀតដែលគាត់បញ្ជាក់ក្នុងការឡាយចូលមើលតែខ្ញុំលុបវិញណាមូលហេតុដែលខ្ញុំលុបដោយសារតែខ្ញុំបបាក់លើទូរស័ព្ទលោកហ៊ុនចែកដីចែកដីអញ្ចឹងខ្ញុំទទួលបានអពរមីនវាគេថាដីរត់ហើយចាំបើយើងទុកវីដេអូនោះខ្ញុំខ្ជិលលើកទូរស័ព្ទណាអញ្ចឹងសុខចិត្តសម្រាប់ចិត្តលុបទៅដោយសារតែទុកនោះវាបំពុលណានៅបើកកហនតផ្សាយណាឆ្កួយហើយបងប្អូនដឹងស្រាប់ហើយអ្នកមួយចំនួនដែលស្អប់ខ្ញុំជាពិសេសគឺមន្ត្រីមួយចំនួនមន្ត្រីខលខូចមួយចំនួនណាព្យាយាមលីពណ៌ខ្ញុំចង់ចេះចាក់ចុចដើម្បីធ្វើឲ្យឈានដល់ការចាប់ខ្លួនរបស់ខ្ញុំចាប់ខ្លួនខ្ញុំថាខ្ញុំការផ្សព្វផ្សាយមានស្មារតីផ្សព្វផ្សាយបាត់ល្មើស
លក់បលប៉ុណ្ណឹងគប់គ្រឹងអញ្ចឹងមិនព្យាយាមលីពណ៌ទេព្រោះខ្ញុំគិតថាខ្ញុំអត់ខំព្រោះខ្ញុំធ្វើនេះគឺគាត់អាហាងដីរបស់គាត់បើអញ្ញាធោអាហាងដីរត់ចាប់គាត់ទៅព្រោះខ្ញុំមិនទាន់អាហាងដីរបស់ខ្ញុំណាហើយក្នុងការផ្សាយខ្ញុំក៏មិនចិត្តពិតជាដីរបស់គាត់ណាគាត់ថាប្លង់តន់សំខាន់គាត់អាហាងក្នុងការឡាយមិនមែនឈរឡាយតែឯងណាអញ្ចឹងខ្ញុំអត់មានអីទេសូមសំណពរទៅចោះបើសិនជាសមាគមមិនហៅទៅសួរសំណពរក្នុងការឡាយទៅហើយបើចង់បានថាការសន្តានីយ៉ាងម៉េចខ្លះរៀបចំគម្រោងម៉េចខ្លះខ្ញុំនឹងបាញ់សម្លេងទាំងអស់អត់បាត់សំបីតែមួយទេតើការតំណាក់ដំណោះខ្ញុំតើផ្សាយនេះតើខ្ញុំនិយាយខ្លះចោចចាយខ្លះជាដីឬក៏ជាលុយអត់ទេសពរដ្ឋធរខ្ញុំអត់យកថ្លៃនឹងការផ្សព្វផ្សាយទេរាល់ការផ្សព្វផ្សាយរបស់សពរដ្ឋធរទាំងអស់សួរទៅអ្នកធ្លាប់ធ្វើសពរដ្ឋធរជាមួយខ្ញុំដឹងហើយជាពិសេសបងសរយានីអើចាស់ស្ដាយដូចបងលោកញ៉ាំចរដាឬអ្នកដែលហៅខ្ញុំទៅផ្សព្វផ្សាយសពរដ្ឋធរតើខ្ញុំតែយកលុយគាត់ឲ្យបើគេឲ្យយកណាអញ្ចឹងអត់សូមសំណពរទៅចោះសូមឲ្យសមាគមស្រ័យជ្រៀតចោលដាក់លួចដីឲ្យលោកជួនសុគន្ធាឆៅចៅឲ្យព្រោះលួចលក់ដីរត់ណាអ្នកតពាក់ពួនកុំចាប់អ្នកតេញកុំចាប់អ្នកតេញវាអាចយកធោះពេកចាប់ចៅផងណាសួរតែយកធោះទេបើចាប់តែចាប់ចាប់អ្នកតេញអត់ចាប់ចៅអញ្ចឹងសូមសំណពរទៅដល់សមាជិកឬក៏មន្ត្រីពាក់ពួនសូមចាប់ចៅផងជាពិសេសគាត់ហាងថាគេលួចឲ្យគាត់អញ្ចឹងស្ដាយជ្រៀវអ្នកទាំង3អ្នកនោះតើអ្នកទាំង3អ្នកនោះគាត់ជាបានលួចគាត់មែនអត់អញ្ចឹងត្រូវតែស្ដាយជ្រៀវបន្តអ្នកនៅពីក្រោយហើយអង្គភាពសារព័ត៌មានតម្រៃកុំឆ្លិចដើម្បីថឹងធ្វើម៉េចដេញដោខ្ញុំគួរចាប់លោកខុនអត់តើលុតពេលនេះលោកខុនរត់គេខ្លួនអត់អីអត់ទេវាមិនដែរណាគាត់ប្រសពផ្សាយដើម្បីឲ្យគេដឹងមិនព្រោះខ្ញុំគ្រាន់តែក្នុងសន្ទនាតាមរយៈ Telegram ខ្ញុំអត់អីទេណាខ្ញុំទៅមើលសិនដល់ពេលទៅមើលសំណួរមួយដែលមុននឹងការឡាយខ្ញុំសួរថាតើដីនោះជាប់ពាក់ព័ន្ធដីព្រៃឈើអត់គាត់ថាអត់ទេដីរបស់គាត់ហើយសំណួរមិនបាច់សួរគាត់ទេដោយសារដីរបស់គាត់ក៏ទិញពីគេអញ្ចឹងខ្ញុំចាប់រំថាខ្ញុំសង្ស័យដីព្រៃឈើយ៉ាងអញ្ចឹងខ្ញុំក្នុងការឡាយហ្នឹងថាទូយ៉ាទូថាត្រូវតែឲ្យប្រជាពលរដ្ឋទៅដល់ទីតាំងទៅជួបនឹងអាជ្ញាធរតាអាជ្ញាធរពិតជាបានសហការជាមួយគាត់ដើម្បីចែកដីនឹងអត់ជាពិសេសគឺបោះត្រាអាជ្ញាធរនៅទីតាំងកន្លែងផ្ទាល់កុំឲ្យនៅលេងលឹមលេងលឹមបងលុយគេអត់មានឯកសារគេក៏មកឲ្យតែមើលដល់សំបីតែគេទេមកខ្ញុំខ្ញុំថាអត់ទេទូជាយ៉ាងណាត្រូវទៅដល់ទីតាំងទៅសួរនឹងអាជ្ញាធរសិនព្រោះឥឡូវវាពាក់ព័ន្ធដីច្រើនពិបាកណាណាអារឹងដីច្រើនវាញ៉ៃញ៉ៃឥឡូវនេះដោយសារតែអ្នកខ្លះប្រភ័យមិនដៃខ្ញុំសុខចិត្តហើយខ្ញុំសម្រេចចិត្តហើយអញ្ចឹងសួរបិទទោសត្រង់អាយ៉ាដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាកុមារាកុមារីស្រីម៉ៃម៉ាយស្រីកំងកំមទាំងអស់អ្នកដែលចង់ធ្វើសពរស់ធោះធ្វើទៅធ្វើតែឯងទៅណាបេះដូងចិត្តធោះមានអុកញាចិត្តធោះអាយអាដាមចិត្តធោះលោកជំទាវចិត្តធោះម៉ៃចិត្តធោះណាកំមចិត្តធោះឲ្យតែចិត្តធោះនេះមួយគឺកុំសុំហើយសុំលីលេកុំធ្វើឲ្យបានធ្វើទៅសពស្អែកទៅហាមយកកហូនទៅចិត្តធោះជាមួយសុំទុកបាទឯងផ្សព្វផ្សាយដីលក់ខ្ញុំថាអត់ទទួលប្រតិកម្មផ្សាយដីឲ្យប្រហែលក៏ផ្សាយដីលក់ទេខ្ញុំខ្លាចហើយដល់ពេលមិនផ្សាយលក់ផ្សាយចែកដីវាខុសដែរគេដល់ពេលខ្ញុំចាប់ហ្មង
ມັນລួយນະໃສ່ໃຈເບິສໍເພິງតែຢ່າອໄພໄດ້ດັ່ງຖ້າກະໄພຈຸມນູຍົ້ມຈັ່ງອ້າຍມັນລູກນະໃຈດາມີໃຈປောက်ໄດ້ໄປຈອບອ້າຍຫັ້ນອ້າຍກໍຖ້າຫຼາຍລູກປောက်ກະລະໃຈກໍປောက်ໄດ້ປາບໂຕໂຕຄືບ້ອງກໍຖ້າຫຼາຍລູກໃດສົມໄປໃຈໃດກໍປောက်ໄດ້ຍີ້ກະຕາສົກຄໄມອະໄວກໍມີໄດ້ອະໄວກໍອາຍລາກັດລາອະໄວກໍຂ້ອຍສົມຈາຍໃຫ້ເບດດົງຈັດທໍຂ້ອຍສົມຈາຍໃຫ້ນະເບດດົງຈັດທໍຄລາຍໃຫ້ອ້າຍອະດົມຈັດທໍរៀងហើយអ្នកមានចិត្តធម៌លាហើយលាហើយអើយសោកស្ដាយខ្លាំងណាស់អ្នកមានចិត្តធម៌អើយពេលនេះខ្ញុំលែងផ្សាយឲ្យហើយអ្នកណាក៏ដោយណាព្រោះអីចិត្តធម៌ឲ្យលោកនឹងបាត់តែចិត្តធម៌នៅក្នុងកាមេរ៉ាទេខ្ញុំខ្លាចពាក់ព័ន្ធចឹងទៀតបាត់ទេអើយលោកឯងអញខំផ្សាយតែចៃដីឥឡូវចៃបោកដែរសួរថាតើសង្ឃឹមអីហ៎អើយលោកឯងលោកឈឺចាប់ខ្ញុំនៅតែចាញ់បោកគេដែរយេចេះស្ដាយបោកកូនបានខ្ញុំធ្វើតែចាញ់បោកគេឲ្យចាញ់បោកគេបានមួយបាទបោកបានសម្រេចតែខ្ញុំធ្វើតែបោកគេព្រោះសុំសង្ស័យតែគាត់ក៏ចាញ់បោកគេដែរអញ្ចឹងសុំស្រ័យជ្រាវបន្តអ្នកនៅពីក្រោយខ្នងណាឯអាដាមចាញ់ដីណាកុំឲ្យចាប់តែអ្នកតិញអ្នកលួចលួចយកមកលួចអត់ចាប់ណាចាប់អាទាំងអស់ហើយបើចាប់ខ្ញុំក៏ចាប់ទៅខ្ញុំអត់ខ្វល់ទេណាខ្ញុំអត់ទីថាហ៊ុនភ័យគេចាប់បើចាប់ចាប់ទៅបងខ្ញុំបានសុបស្័យមែនខ្ញុំសុបស្័យមែនតើបើចាប់ចាប់ទៅក៏បន្តែអស្រ័យជ្រាវថាតើការសុបស្័យរបស់ខ្ញុំនឹងគឺល្អអត់ណាបើសិនជាខ្ញុំមិនទៅសុបស្័យណាគេលួចលក់ស្ងាត់ស្ងាត់ណាម្លេះប្រជាពលរដ្ឋរាប់រយរាប់ពាន់គ្រួសាររងគ្រោះដោយសារតែដូចហ្នឹងណាព្រមសុបស្័យជាសាធារណៈអញ្ចឹងមន្ត្រីរដ្ឋបាលសាធារណៈមន្ត្រីសាធារណៈត្រូវតែដឹងកន្លែងដែលខ្ញុំស្័យនោះតើដីអីគេហើយខ្ញុំក៏អគុណទៅដល់រដ្ឋបាលស្រុកអរ៉ាល់ណាស់ដែលមានប្រធានការនឹងចេញសេចក្តីបំភ្លឺភ្លាមភ្លាមដើម្បីឲ្យទប់សភាពការនេះកុំឲ្យរីករាលដាលផ្សេងផ្សេងទៀតណាស់ខ្ញុំអគុណមែនតើហើយសង្ឃឹមថាមន្ត្រីទាំងអស់ធ្វើដូចរដ្ឋបាលស្រុកអរ៉ាល់កុំឲ្យប្រជាពលរដ្ឋរងគ្រោះទឹកភ្នែកទឹកស្បោអត់មានដំណោះស្រាយធ្វើមុនចឹងចុះហើយនេះគឺជាសមិទ្ធផលមួយដ៏ល្អចឹងសង្ឃឹមថាលទ្ធផលបន្តទៀតអ្នកដែលបោកឲ្យហើយណាស់អ្នកដែលប្រជាពលរដ្ឋរងគ្រោះដោយសារតែចាញ់បោកហើយចាប់ដូចគ្នាព្រោះគាត់បើយើងទៅគាត់អត់ទាន់បានបោកគេទេដោយសារឫគម្រោងហើយគម្រោងចោះតែអត់ទាន់ចាញ់ប្រជាពលរដ្ឋចាញ់បោកទេហើយដីក៏អត់ទាន់បាត់តាណានឹងអញ្ចឹងប្រជាពលរដ្ឋដែលរងគ្រោះដោយអាយឡំអ្នកអង្គាលោកអង្គាយ៉ាងច្រើនមួយចំនួននេះចាប់ដូចគ្នាដាក់ទោសដូចគ្នាណាអញ្ចឹងនេះគឺជាករណីជាសមិទ្ធផលមួយដែលមិនទាន់បោកគេកុំរៀបការបោកចាប់បានហើយដូច្នេះសូមចាប់អ្នកដែលបោកហើយហើយផងឲ្យអស់ដូចជាភីកំហុងណារៀតអ្នកដែលពាក់ព័ន្ធនៅជាមួយស្អីនៅសៀមរាបស្អីជំទាវស្អីលេខចណាអ្នកដែលពាក់ព័ន្ធចាប់ទាំងអស់វាមិនដែរម៉ែណាក៏អត់សបស្ាយទៅចឹងខុសដែរទេចឹងដីបោកពីមុនពីមុនសិនតែមានអ្នកតារាល្បីល្បីតែសបស្ាយអីទៅក៏មិនចាប់ណាយើងអ្នកប្រមានខ្ញុំសបស្ាយពាណិជ្ជកម្មបើសបស្ាយពាណិជ្ជកម្មអត់ខុសទេព្រោះអីខ្ញុំបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មហើយបើសិនខ្ញុំមិនសបស្ាយពាណិជ្ជកម្មសួរតើខ្ញុំបានលុយដល់បងរត់
ង់រត់មិនរត់មិនបង់ទនីគារឲ្យលុយរត់ទេបង់រត់ព្រោះខ្ញុំត្រូវតែប្រកាសប្រចាំខែវាអត់មានចំណូលវាបានតិចតួចតួចទេតែបានគេឲ្យវាអត់មានចំណូលប្រចាំខែណាកងត្រាណាមួយវាអត់មានទៅបានដូចចាក់សាគេឲ្យអញ្ចឹងទៅបោះគាត់ប្រចាំខែទៅមើលរត់ហ្នឹងឯងឡាយឡាយចង់សឹងនិយាយម្នាក់ឯងឈួតបាត់ឯងអញ្ចឹងអញ្ចឹងគឺសមត្ថផលមួយដែលខ្ញុំតបផ្សាយនេះដែលប្រជាពលរដ្ឋអត់ទាន់ចាញ់បោកហើយខ្ញុំក៏អរគុណដល់មន្ត្រីរដ្ឋបាលស្រុកអរ៉ាល់ធ្វើអញ្ចឹងគេធ្វើអញ្ចឹងកុំឲ្យប្រជាពលរដ្ឋទឹកភ្នែកតែពឹងពាក់អាជ្ញាធររដ្ឋកិច្ចគេធ្វើមុនអញ្ចឹងទប់ស្កាត់មុនអញ្ចឹងណាព្រោះអីគាត់ថាក្នុងកាលឯងមានដែលថាថ្ងៃទី21នឹងមានការលក់ដល់ទ្រង់ទ្រៃធំនៅទីតាំងស្រុកអរ៉ាល់ឡើងម្ដងណានឹងមានបណ្ដាញសារព័ត៌មានជាច្រើនណាតាមអ្នកមិននិយាយអង្គភាពណាដែរគាត់ប្រាប់ខ្ញុំគឺមានអង្គភាពជាច្រើនជាប្រស័យហ្នឹងជាប្រស័យក៏មានលោកខំសំណាងលុះសេងហើយនឹងអង្គភាពជាច្រើនទៀតដល់លក់ឲ្យគេហៅឡាយចាច់ដីហ្នឹងជាច្រើនក៏ប៉ុន្តែផែនការស៊ីកូដិតត្រូវបានបញ្ចប់ដោយសារអីដោយសារតែផែនការរបស់ខ្ញុំខ្ញុំដឹងពីការស្រួលខ្ញុំឡាយមុនលក់មួយថ្ងៃដើម្បីអីគឺដើម្បីឲ្យអាជ្ញាធរដឹងតាដើរដីអីគេវាមិនដែលមានណាដីច្រើនទេ1400អតាយើងគិតពិចារណានេះទៅខ្ញុំជឿទេខ្ញុំប្រាប់ខ្ញុំមិនជឿទេងាយបើតែបណ្ដៃខ្ញុំដឹងថាបើសិនខ្ញុំគិតថាខ្ញុំគិតថាបើសិនយើងខ្ញុំផ្សាយណាបើសិនខ្ញុំផ្សាយប្រជាពលរដ្ឋនឹងបោះបោនឹងទៅរកទិញកន្លែងខ្ញុំហើយទី1ទី2នឹងដឹងដល់លើអាជ្ញាធរហើយនឹងស្អាវជ្រើសដីដីអីគេអញ្ចឹងគាត់មានប្រធានការហើយនឹងទប់ស្កាត់ហើយបើសិនជាខ្ញុំមិនផ្សាយព្រោះខ្ញុំទៅខ្ញុំមើលទៅស្ដាប់ទៅអត់ស្រួលអញ្ចឹងខ្ញុំគាត់ថាបើសិនជាខ្ញុំមិនផ្សាយខ្លាចប្រជាពលរដ្ឋទៅពេញតាមការអូទាញពីផ្សេងគីផ្សេងផ្សេងណាណាផ្សេងផ្សេងយកដល់ណាអញ្ចឹងរងគ្រោះហើយអញ្ចឹងខ្ញុំគាត់ថាយើងត្រូវទៅផ្សាយពេលទៅដល់ខ្ញុំអត់ផ្សាយទេគុំដល់ខ្ញុំអត់ទៅផ្សាយទេដល់ពេលខ្ញុំគាត់ថាថ្ងៃទី21មានការប្រកល់ដី